ការគ្រៀក្រស្มาะសតននឹងស្រីលុះមានអវយវ័យប្តីប្តឹងលែងលះ ក្រោយពីគាត់បានមានស្រីក្រៅមោគាត់មិនបានផ្ដល់លុយកាក់មួយរៀលសម្រាប់ចិញ្ចឹមកូននោះឡើយដោយឲ្យស្រ្តីម녀ជាមួយនឹងកូនពីរអ្នករស់នៅយ៉ាងវេទនាដោយគាត់យកលុយទៅតំណុកបម្រុងស្រីគំណានរបស់គាត់នេះជាសម្ដីពិតមួយផ្ោះចាញ់ពីមាត់របស់អ្នកស្រីគន្ធាមកកាន់អ្នកសារព័ត៌មានយើងទាំងទឹកភ្នែករលីងរលោងក្នុងពេលរំលឹកតដល់គ្រួសាររបស់អ្នកស្រី ដែលជួបរឿងរអាក់រអួលស្មានមិនដល់បន្ទាប់ពីស្វាមីធ្លាក់កំសត់កត់ត្រាស្នែស្มาะបែរជារង្គររង្កើអស់បោះបងនាងចៅបាល់តាមស្រីថ្មីມັນខ្ជិលមើលកូនតូចតូចទាំងពីរ녀ឲ្យរងាប្រៀបដូចជាកូនកំព្រីឪកសំបីតែការហូបចុកក៏ស្ទើរតែមិនគ្រប់ ប័ណ្ណសាតតែការចាកចេញរបស់អពុករបស់គេរូបនោះព្រមទាំងប្រម៉ល់លុយកាក់ទៅអស់គ្មានសល់សូម្បីតែមួយសេនអ្នកស្រីគន្ធាជាអ្នករស់នៅក្នុងទឹកដីខេត្តកំពតហើយមានស្វាមីនៅរាជធានីប្រំពេញជីវិតគ្រួសាររបស់អ្នកស្រីគន្ធា ហមិ່ນខុសគ្នាទៅនឹងគ្រួសារមួយចំនួនផ្សេងទៀតនោះឡើយ។ដែលជួបរឿងប្តីមានស្រីថ្មីវាធ្វើបែបរាងកាយនិងបំផ្លាញទ្រព្យសម្បត្តិរួចចោះចោលផ្ទះដោយមិនបានផ្តល់លុយកាក់បន្តិចបន្តួចសម្រាប់ការចិញ្ចឹមបីបាច់ថែរក្សាកូនទាំងពីរនាក់នៅក្នុងបន្ទុកនោះឡើយ។នៅក្នុងវ័យ40ឆ្នាំស្ដើងអ្នកស្រីគន្ធាបានរៀបរាប់ថាអ្នកស្រីចាប់ដៃគ្នាកសាងគ្រួសារជាមួយស្វាមីឈួងឈ្មោះ វត្តថារីតាំងពីឆ្នាំ2012ដែលរហូតមកដល់ពេលនេះអ្នកស្រីទទួលបានចំណងដៃនិស័យស្នេហ៍ចំនួនកូនប្រុសម្នាក់និងស្រីម្នាក់រួចទៅហើយអ្នកស្រីបញ្ជាក់ថាក្នុងការចាប់ដៃគ្នាជាគូវាសនាចាតម្រូវឲ្យប្រ дый ប្រពន្ធនេះអ្នកស្រីនិងស្វាមីគឺលោកវត្តថារីមានការតស៊ូនៅក្នុងជីវិតយ៉ាងខ្លាំង ក្នុងពេលនារីមានការងារត្រាំតែជាអ្នកកាត់ដេរមួយរូបខណៈស្วามីមិនទាន់មានការងារធ្វើធំដុំនោះគឺនារីខ្នះខ្នែងរាប់រងគ្រួសារច្រើនគួរសមទឹកមុខស្មាក់ស្មើស្ងួតហាក់គ្មានអំណួតក្នុងក្តីសង្ឃឹមជាថ្មី អ្នកស្រីកွန်ធានាយទៀងអ៊ូលដើមកត ्ठा កន្លងមកគ្រួសារខ្ញុំមិនដែលមានបញ្ហានោះឡើយហើយប្តីខ្ញុំក៏មិនដែលធ្វើអាក្រក់ដាក់ខ្ញុំដែរទៀងខ្ញុំទៀងពីរនាក់មានការតស៊ូជាមួយគ្នាខ្លាំងណាស់ដោយខ្ញុំប្រឹងតស៊ូដេកខោអោយកលុយមកចិញ្ចឹមគ្រួសារដោយសារប្តីរបស់ខ្ញុំដោយអ្នកស្រីកွန်ធាបានបន្តថាកន្លងមកគ្រួសារខ្ញុំមិនដែលមានបញ្ហាអ្វីនោះឡើយ ហើយប្រៃខ្ញុំក៏មិនដែលធ្វើអាក្រក់ដាក់ខ្ញុំដែរខ្ញុំតាំងពីណេះមានការតស៊ូជាមួយគ្នាខ្លាំងណាស់ ដោយខ្ញុំប្រឹងតស៊ូដេកាត់ខអៅយកលុយមកចិញ្ចឹមគ្រួសារដោយសារប្តីរបស់ខ្ញុំមិនទាន់មានការងារធ្វើប្រកួតមករស់នៅជាមួយខ្ញុំតែខ្លួនបណ្ណោះអ្នកស្រីបានប JECT ថាលុះក្រោយមកស្វាមីរបស់អ្នកស្រីក៏មានការងារល្អក្រាន់បើគឺធ្វើការនៅក្រុមហ៊ុនលោកដៃឡូមួយកន្លែងយូយូទៅជីវភាពផ្ទាល់ខ្លួនរបស់ លោកវទ្ធារីកាន់តែហឺហាពលគឺមម ೀಯ ញឹកនៅខាងក្រៅផ្ទះតែពេលនោះហើយស្វាមីអ្នកស្រីចាប់ផ្ដើមមានអច្ឆរិយៈផ្លែកខណៈចាប់ផ្ដើមមានទឹកលុយអ្នកស្រីបន្ថែមទៀតថាចាប់តាំងពីអ្នកស្រីបានដឹងស្វាមីលួចមានស្រីក្រៅនោះស្វាមីអ្នកស្រីតែងតែជលផ្ទះយប់ជ្រៅ ហើយមើលមករករឿងនេះរករឿងនោះគ្មានឈប់ឈរនិងចោតវាយធ្វើបាបអ្នកស្រីនិងកូនជាបន្តបន្តក្រសាយភ្នែករលីងរលងដិតដោយតដោយទឹកព្រួយអ្នកស្រីកន្ធាបន្តសន្តានទាំងខ្លួនហាក់ខ្លាចអំណាចប្តីស្រដីថាគ្រា Covid-19 ផ្ទុះឆ្លងខ្លាំងខ្ញុំជាប់នៅតំបន់ក្រហម លោកវត្តធីរីចោតខ្ញុំថាមានសហាយរត់តាមប្រុសបាត់ហើយមិនដដែលបកអើតមើលខ្ញុំនឹងកូននោះទេសូមបីតែនាងខ្ញុំខលទៅក៏គាត់មិនលើកទូរស័ព្ទនាងខ្ញុំដែរកូនឈឺក៏គាត់មិនឲ្យលុយមើលខ្ញុំគ្មានលុយមួយរៀលពេលខ្លះសម្លមានមួយចានតូចញ៉ាំបីអ្នកម៉ែកូនក៏មានដែររីអែប្រិយស្ងួនពួនសបាយចាយវាយនៅខាងក្រៅ torch ជាយ៉ាងនេះក្តីខ្ញុំនៅតែគិតប្តីគឺដួសស្រង់យកតែទឹកសំឡោហូបបាយចំណាយសាច់ទុកឲ្យប្តីបើតាមអ្នកស្រីកន្ធាវេទនីដោយសាសនាប្រជាវាចាទាំងសោះក៏ក្រោះថាគ្រួសារអ្នកស្រីចាប់ដើមមានបញ្ហានៅអំឡុងឆ្នាំ2020មកតែអ្នកស្រីមិនបានបញ្ចេញឲ្យអ្នកផ្សេងបានដឹងនោះឡើយក្រៅពីសញ្ញាខាងប្តីប្រុសនេះ ជារឿងក្នុងគ្រួសារខ្លួនឯងគ្រាដែលស្វាមីឡើងកោតខាងក្រៅស្ទើតែភ្លេចផ្ទះប្រពន្ធកូនអ្នកស្រីតែងតែអង្វស្វាមីឲ្យវិលបោកក្រៅកឹកគូប្រពន្ធកូនតែគាត់មិនស្ដាប់ហើយថែមទាំងវាធ្វើបាបនឹងហើយអ្នកស្រីថាសតតែងែញហងបន្ថែមទៀតផងអ្នកស្រីបញ្ជាក់ថាមានវេលាមួយ ស <sparan> ្វាមីអ្នកស្រីធ្លាប់បានវល់ត្រឡប់មកវិញដែរតែពេលនោះមានជំងឺឈឺផ្កាត់ខ្លួនសកមស្គាំងតើណែមិនរួចប្រកបកាងារមិនកើតបានអ្នកស្រីតស៊ូគ្រប់បែបយ៉ាងដើម្បីមើលថែនិងព្យាបាលជំងឺស្វាមីរហូតជាសះស្បើយតែពេលនេះបងមានកម្លាំងបងមានអំណាច បងមានមុខរបរឡើងកោតបងភ្លេចខ្ញុំនឹងកូនយូរយូរទៅប្រែក្លាយទៅជារកម្មរកស់ក្នុងគ្រួសាររូបគេតែងតែមានកំហឹងនិងកំនួនគំនុំចងពៀគឺតែរឿងឆ្លូបប្រកែកវាយដំប당រូបអ្នកស្រីដើម្បីលេងលះបញ្ចេញបណ្ដាញប្រពន្ធចោលចាញ់ពីផ្ទះផ្ទះដែលជាទ្របសម្បត្តិរួមក៏ទៀមទាយយកម្នាក់ឯងថែមទាំងដណ្ដើមយកកូនកូនពីត្រួង ម្ដាយទៀតផងទោះយ៉ាងនេះក៏ដោយការរៀបរាប់ទុកសាររបស់អ្នកស្រីកន្ធា យើងមិនដឹងថាជាការពិតឬយ៉ាងណានោះទេព្រោះសារព័ត៌មានយើងខ្ញុំបានព្យាយាមតកតងទៅកាន់លោកវិទ្យាធិរាដើម្បីសុំធ្វើការបំភ្លឺมันតวนបានស្រេចនៅឡាយនោះទេព្រោះឆាតចូលក្នុង Facebook របស់លោកលោកมันបានឃើញនិងมันបានឆ្លើយតបនៅក្នុង Comment Facebook របស់លោកទាសោតលោកក៏มันបានឃើញនិងឆ្លើយបំភ្លឺប៉ុន្តែបន្ទាប់ពីអ្នកយកព័ត៌មានយើង ស្រាប់តែលោកវឌ្ឍេរីបានចំកោងខ្នងដំឡើងរឹកនីយជាមួយនាយកព័រមីនយើងសូមលុបព័រមីននេះចាញ់ជីវបន្ទាន់បើមិនដូចដូច្នេនឹងបដិងទៅក្រសួងព័រមីនសូមបញ្ជាក់ភនេថាព័រមីនយើងធ្វើការផ្សព្វផ្សាយរបស់ខ្លួនគោរពទៅតាមវិជ្ជាជីវៈនិងច្បាប់ស្ដីពីប្រព័ន្ធសារព័រមីនរឿងរ៉ាវណាមួយដែលបែកធ្លាយជាសាធិរណាឬក៏នៅសងាត់ សម្រាប់បកគលរូបណាមួយកដៅចោះប៉ុន្តែវាតេតងតแหน่งអង្គើរងក្រោះស្នងពោផ្សេងផ្សេងការស្វែងរយុទ្ធធ្ងរនិងកង្វល់របស់ប្រជាពលរដ្ឋមជ្ឈមណ្ឌលពរមៀននិងត្រូវពិចារណាចប់ផ្សាយដោយឆលើក្រមសិលធមវិជ្ជាវិសូមអរគុណសូមជម្រាបលា